ខ្ញុំជាអឺតាមរឿងបរមានអ្នកខ្មែរណាបរមានអ្នកខ្មែរនេះចាប់លោកផុនយុទ្ធកើតកិនអ្នកជនពិការប្រទេសខ្មែរស្រុកកន្ទ្រៀងស្រុកទ្រៀងភូមិតឡាចខេត្តតាកៅចាប់កិននេះទី3ដងហើយគេចេញមកញ៉ៃផុស Facebook គិតផុសស្អាតញ៉ៃជារឿងមែនញ៉ៃជារឿងមែនតែគិតភ្លេចខ្លួនគិតថាគិតនៅស្រុកខ្មែរគិតនៅស្រុកខ្មែរគិតអត់ជានៅក្រៅប្រទេសគិតចេញមកញ៉ៃក៏លើយក្រៅក្រហាយខ្លួនចាប់ទី3ហើយចាប់ទៅម្ដងពីរដងនេះទី3ហើយខ្ញុំជាមើលថាប្រទេសខ្មែរនេះប្រទេសជា ផ្ដេចការបដូចតែខ្ញុំថាតែពីក៏ដើមអត់ជីខុសព្រោះថាអីជនពិការនេះដែលគិតចេញមកញ៉ៃគិតញ៉ៃរឿងមែនញ៉ៃរឿងត្រូវតែអាតកូលហ៊ុនម៉ាណិតហ៊ុនសែនគ្រូសាវាអត់ជារាប់បានទេវាធ្វើឲ្យអ្នកខ្មែរក្តៅក្រហាយអត់ជានៅបានទេនេះសូមខ្ញុំសូមប្រាប់លោកគ្រប់អ្នកដែលនៅប្រទេសខ្មែរឲ្យច្បាស់ឆេងតថានេះហើយអ្នកអាហ៊ុនសែនជាខ្លាចអីខ្លាចជារឿងមែនទែនអ្នកខ្មែរគេដឹងភ្នែកគេភ្លឺភ្នែកគេភ្លឺខ្លួនភ្លឺប្រានគេភ្ញាក់ខ្លួនអស់ហើយគេដឹងថាតកូរ៉ូណានេះធ្វើឲ្យខ្មែរនេះពិបាកមែនផុតពីនេះអាផុនផុតមកហើយនេះអាហ៊ុនសែននេះអាហ៊ុនម៉ាណិតនេះធ្វើអ្នកខ្មែរពិបាកតែចាប់ធ្វើអីគិតនោះឲ្យគិតញ៉ៃតែបើសិនតែគិតញ៉ៃត្រូវនោះតែខ្លាចខ្លាចឲ្យខ្លាចតកូលនៅអត់ជាបានខ្លាចទៅដូចនេប៉ានម៉ូដែលនេប៉ាននេះបើសិនតែអ្នកខ្មែរធ្វើដូចអ្នកនេប៉ានអាហ៊ុនសិនខ្លាចអាហ៊ុនម៉ាណិតខ្លាចអញ្ចឹងវាដេញចាប់ចាប់ប្រជាជនវារណាចេញមកញ៉ៃចាប់មាត់ចាប់មាត់ចាប់ទៅដាក់គុកមាត់ឯណាខ្លះទៅធ្វើបាបគិតគេយករឿងមែនទែនទៅញ៉ៃតែអាតកូលហ៊ុនម៉ាណិតអាតកូលហ៊ុនសែននេះវាធ្វើនឹងគិតវាមិនអោយគិតញ៉ៃជារឿងមែនទែនវាអត់ជារាប់បានទេខ្ញុំដាស់តឿនបងប្អូនអ្នកកម្ពុជាគ្រប់គ្នាទៅហើយវាច្បាស់ទៅហើយផុតពីនេះទៅមុខឲ្យបងប្អូនក្រកឈោលទៅចោះអាស្រូវកថោអានៅក្នុងប្រទេសអាណារបស់ខ្មែរក៏តម្លៃទាំងអស់នៅជាបានទេអត់ជាមានលុយប្រើបងប្អូននឹងធ្វើយ៉ាងម៉េចពីនេះផុតទៅមុខនឹងក្រកឈោលនៅប្រកាសឲ្យដេញថាអត់ជាចង់នៅក្នុងរបបអាហ៊ុនសែនហើយវាពិបាកធ្វើអ្នកខ្មែរពិបាកក្រកមួយចោះបងប្អូនភ្លឺមុខភ្លឺភ្នែកទៅគុំទៅល្ងងឆតឲ្យតកូនអាហ៊ុនសែនទាញច្រមុះដូចក្របីឲ្យយើងចេះញ៉ាំបាយគុំទៅញ៉ាំស្រមៅឲ្យច្បាស់នេះជារឿងមួយនេះអ្នកផុនយុទ្ធក៏ធ្វើអីខុសគេញ៉ែរឿងមែនគេយករឿងមែនของអ្នកខ្មែរមកបដាំជូនអ្នកអនឡាញខុសគិតទៅក៏បាត់មុខក៏បាត់មិត្តគេនេះចាប់ទី3ហើយជនពិការនេះចាប់ទី3ហើយយ៉ាប់យ៉ាប់មែនទែនហើយហឺមើលយកទៅបងប្អូនយកមើលឲ្យច្បាស់ទៅបងប្អូននេះឲ្យតកូលអាហ៊ុនសែនទៅហ៊ុនម៉ាណិតរបបអាហ៊ុនសែនរណាញញ៉ៃរឿងមែនទែនអត់ជាបានទេចាប់ដាក់គុកមកតកូនអាស្លាប់អាដេរឆាននេះវាធ្វើឲ្យអ្នកខ្មែរថោកឆ្នាំភ្លឺភ្នែកបានក៏ភ្លឺទៅបងប្អូនខ្ញុំសម្រាប់ដាស់តឿនបងប្អូនគុំទៅស្លាញ់អារបបហ៊ុនសែនចេះវាអត់មានសិទ្ធិភាពទេបងប្អូនវាអត់ជាធ្វើឲ្យអ្នកខ្មែរសំបាយទេមានតែពិបាករណាអ្នកស្រួលជាងគេអ្នកប្រទេសខ្មែរគ្រួសារអាហ៊ុនសែនអាហ៊ុនម៉ាណិតមិនក៏អ្នកខ្មែរក្រោយក្រោយគេអ្នកក្រៅក្រៅនេះគេក៏ពិបាក វាមានសេដ្ឋីតែមួយអាតកួនហ៊ុនសែនព្រោះថាឯងស្រឡាញ់ប្រជាជនឯងមែនទែនទៅហើយណាខ្ញុំជាផ្ដាំថាឯងមានទ្រព្យសម្បត្តិស្រីសុំគួរបែងឲ្យអ្នកខ្មែរដូចគ្នាបានប្រើបានអើយឲ្យគេនៅសំបាយដូចឯងអូគេចេះនៅសបាយអានយោបាយខណៈឯងមានស្អីខ្លះដែលធ្វើឲ្យប្រជាជនឯងសំបាយអត់ជាមានទេមានតែផ្លូវពិបាកមានតែផ្លូវពិបាកអត់ជាមានឲ្យសបាយទេអ្នកខ្មែរកសត់ក៏កសត់ដែរដែរនេះបានអាហ៊ុនម៉ាណែតមកក៏ដែរដែរហើយបើអូវាមិនសង្ការវាក៏ធ្វើឲ្យអត់កើតទេអារ៉ាបាលនោះអាហ៊ុនម៉ាណែតវាធ្វើឲ្យកើតមកត្រូវ2ឆ្នាំហើយបងប្អូនឃើញស្ដីខ្លះឃើញស្អីខ្លះដេកដែលអាហ៊ុនសែននោះក៏ដេកដែលអាហ៊ុនម៉ាណែតឡើងមកក៏ដេកដែលនោះដែរប៉ុន្តែអំផទេដែលចាប់អ្នកខ្មែររណាចេញមកញ៉ៃជារឿងមែនទែនចាប់មកនេះឮថាមកចាប់ខ្ញុំហ្មងដែរនេះខុសហើយអាហ៊ុនសែនខ្ញុំជាអ្នកថៃអត់ជាអ្នកខ្មែរខ្ញុំអ្នកថៃអត់ជាបានគេដៅក្រហាយទេខ្ញុំនឹងដាស់តឿនអ្នកខ្មែរឲ្យដេញច្បាស់ឲ្យភ្លឺភ្នែកភ្លឺមុខខ្ញុំអត់ចេះខ្លាចខ្ញុំញ៉ែរឿងមែនខ្ញុំផ្ដាំទឿនមកប្អូនទុថាបើនឹងញ៉ែរឿងតកូលអាហ៊ុនសែនវាត្រូវជីប្រមាថខ្លួនរវាងខ្លួនខ្លួនឯងទុកអាតកូលនេះតកូលចម្រៃមានអត់តកូលនេះតកូលចន្រៃរណាជាញ៉ែរឿងមែនទែនវាអត់ជារាប់បានទេតែងចាប់គេទាំងអស់តែងចាប់គេវាខ្លាចខ្លាចគេយករឿងមែនទែនមកញ៉ៃប្រាប់ប្រជាជនអ្នកខ្មែរវាភ្លឺភ្នែកភ្លឺភ្នែកអាតកូលនោះសេននៅអត់ជាបានវាខ្លាចវាខ្លាចជារឿងមែនទែនចូលតែប៉ុណ្ណេះបងប្អូនមើលគុណយល់ល្អទៅខ្ញុំជាអុយញ៉ែអុយច្រើនទេប៉ុណ្ណេះហើយខ្ញុំជាអត់ជារាប់បានទេទី3ហើយចាប់អ្នកភុនយុទ្ធនេះទី3ហើយបងប្អូនមើលនោះអ្នកពិការនេះនោះទី3ហើយចាប់យុទ្ធទៅធ្វើអីខ្ញុំអន់ចិត្តមែន